ឯងាទុកចប់នឹងសិនហើយចាំខ្ញុំទៅជួយជំរះអត់អីទេឯងប៉ុណ្ណឹងខ្ញុំអាចធ្វើបានបែងហត់ឯងឈប់សិនទៅមិនអីទេឯងស្រេចតែចិត្តឯងចុះមើលទៅពួកក្មេងៗគួយស្រឡាញ់មែនហ៎មិនដឹងកាលណាមានកូនទេខ្ញុំពួកអីនឹងអ្នកកំពុងជម្រះស្មៅហ្នឹងណាអ្នកឯងមកមានការអីដែរនោះខ្ញុំទៅหาកូនខ្ញុំបន្តិចកូននេះអើយកូននេះចាំហើយកូនឯងយកបាយនេះយកទៅអីឲ្យកូនឯងណាមានកូនកូនជំនួសឯជាងដែរអ្នកសំឡាងណាមានកូនចំណែកខ្ញុំគ្មានកូនឯមកគ្រាប់សោះអ្នកនៅក្មេងឡាយកំភៃឯទីបន្តិចទៀតទៅមានកូនដូចគេដូចឯងហើយខ្ញុំក៏សង្ឃឹមចឹងដែរអ្នកកាលជិត2ឆ្នាំទៅហើយអ្នកបងមិនទាន់ឃើញមានតម្រុយឯសោះកំភៃពេកបន្តិចទីបន្តិចទៀតមានដូចគេដូចឯងហើយតែក៏មិនសារដើរបាត់បាត់ពីផ្ទះពេកព្រោះស្រុកឥឡូវវាមិនសូវស្រួលទេអញ្ចឹងអាសាមើលថែប្រពន្ធផងថ្ងៃត្រង់ហើយអញ្ចឹងខ្ញុំសូមលាអ្នកទៅផ្ទះសិនហើយចា៎អ្នកអ្នកគិតយ៉ាងម៉េចដែរចំពោះសម្ដីអ្នកបងព្រឹកមិញគាត់និយាយចេះស្រួលហើយឯងយើងកា2ឆ្នាំទៅហើយមិនទាន់បានកូនមួយគ្រាប់ផងជាតិនេះមិនដឹងបានកូនឬអត់ទេឯងនេះមកពីឯងមិនបានមកពីខ្ញុំគឺមកពីឯងមិនបានមកពីខ្ញុំសំខាន់គឺនៅលើស្រីកុំបន្ទោសខ្ញុំមកពីឯងវាអាណែណែកុំថាខ្ញុំអាណាពីណាក៏គេថាឯងត្រូវអាដែរខ្ញុំមិនចង់និយាយទេខំរៀបការជាមួយឯងស្មើតែស្រួលដឹងអីពិបាកទាំងផ្លូវកាយទាំងផ្លូវចិត្តយើយើហ៊ានបោះពីសម្ដីឲ្យខ្ញុំផងហ៎បើអញ្ចឹងមែនគេថាចង្អៀតកាយកុំឲ្យចង្អៀតចិត្តតែឯងចង្អៀតទាំងកាយចង្អៀតទាំងចិត្តយើខ្ញុំចង្អៀតយ៉ាងម៉េចចង្អៀតយ៉ាងម៉េចឯងដឹងខ្លួនឯងហើយឲ្យតែនឹកឃើញដល់រឿងកូនឯងចង់ខ្ញុំថាស្រីអារហូតហ្នឹងឯងមិនចង្អៀតចិត្តចុះបើឯងអាមែនបើមិនសុខចិត្តលែងគ្នាទៅអឺអឺតិចលែងតិចលែងហ៎យ៉ាងម៉េចអាងឯងនៅស្អាតឬឯងមានអ្នកថ្មីកុំឲ្យខ្ញុំដឹងអីសោះណាខ្ញុំមិនដូចឯងគិតទេបានណាណាជួបប្រកែកគ្នាខ្ញុំក៏មិនចង់ប្រកែកជាមួយឯងដែរបើឯងមិនរល់រឿងខ្ញុំមុនខ្ញុំក៏មិននិយាយដែរទៅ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 ខ្ញុំខុសទៅនេះទៅពួរណោះឆ្កែព្រោះម្លេះក្នុងភូមិយើឥឡូវតែមានចោឆ្កែវាព្រោះឲ្យឯងចុះបញ្ញត្តិចុះផ្ទះឯងកុំឲ្យមានរឿងជាមួយពួកវាThank you.
ហើយព្រលឹងតិចម្លេះបើបើចេញមកអញ្ចឹងណាមិនភ្ញាក់ធ្វើម៉េចបើបងនៅអូនអេងពេកតែបើប្តីខ្ញុំឃើញស្លាប់មិនខានទេតែសាតគេមិននៅទៅបងហ៊ានម៉ូតហ្នឹងណាចាស់បងមិនខ្លាចទេអីជ្រុលស្រឡាញ់អូនហើយស្អីក៏បងមិនខ្លាចដែរបងមិនខ្លាចមែនណាមានអីត្រូវខ្លាចអូនបើអូននៅជាមួយបងបងមិនអោយអូនលំបាកអញ្ចឹងទេតែធ្វើយ៉ាងម៉េចបើខ្ញុំខ្លាចជាប្រពន្ធគេទៅហើយអញ្ចឹងអូនលេងគេទៅលេងយ៉ាងម៉េចបើគេមិនដែលធ្វើខុសចំពោះខ្ញុំផងអញ្ចឹងបងមានពិធីមួយទៀតពិធីអីទៅមកចំអងសប្រាប់ប្រកាសបានទេគាត់ជាបានតាណឹងអ្នកទៅខ្ទមអ្នកតាហ្នឹងណាមើលទៅប្អូនតបនខំកូនហើយមានហើយអ្នកគ្នាការរាប់ឆ្នាំហើយមិនទាន់មានកូនអីមកគ្រាប់សោះមែនហើយគិតគិតតើអណិតគ្នាដែរអឺមែនហើយសោះទៅទៀតលោកតាអើយថ្ងៃនេះរត់ទៅលោកមិនបានសោះបានអីផ្ញើប្រពន្ធទៅលោកតាប្រពន្ធខ្ញុំតាប្រពន្ធខ្ញុំធ្វើអីនៅទីនេះឬក៏មកសុំកូនលោកតាអើយលោកតាសប្ដាហ៍នេះខ្ញុំរស់នៅលំបាកវេទនាណាស់ខ្ញុំមិនចង់យកប្តីខ្ញុំសប្ដាហ៍នេះទេខ្ញុំចង់យកប្តីមួយទៀតសូមលោកតាកាច់គាត់ឲ្យស្លាប់ទៅបើគាត់ស្លាប់ខ្ញុំនឹងថ្វាយជ្រូកមួយអើបែរសោះប្តីស្លាប់តែអញធ្វើបើនាងចង់ឲ្យប្តីស្លាប់ហើយមានថាយងាយស្រួលទេទៅដល់ផ្ទះវិញទៅរកមីមួនក្រាបទាំងមីទាំងពងមួយសំបុកស្ងោឲ្យប្តីនឹងឯងស៊ីទៅស្លាប់ហើយខ្ញុំដឹងហើយលោកតាខ្ញុំអរគុណច្រើនចូលក្នុងផ្ទះបងសិនមកអាយ៉ាថ្ងៃនេះមករកបងដល់ផ្ទះតែម្ដងអ្នកអើយគម្រោងការអ្នកអីក៏ឈុតម្លេះឈុតយ៉ាងម៉េចទៅអូនថ្ងៃមិញខ្ញុំទៅផ្ទះអ្នកតាតបន់ឲ្យប្តីខ្ញុំស្លាប់មានណាអ្នកតានិយាយឆ្លើយឆ្លងជាមួយខ្ញុំអូអញ្ចឹងផងឯងប៉ិតមែនហើយចុះអ្នកតាថាយ៉ាងម៉េចអ្នកតាថាបើចង់ឲ្យប្តីខ្ញុំស្លាប់ស្រួលទេសួរយ៉ាងម៉េចទៅ
គ្រាន់តែរមេមានក្រាប់ពងមួយសំបុកស្ងើយគាត់ឆៃគាត់ស្រាប់ជាមិនខានអូអញ្ចឹងផងហ៎បើអញ្ចឹងល្អហើយអូនអញ្ចឹងបានខ្ញុំយកដំណឹងល្អនេះមកប្រាប់អ្នកហ្នឹងណានេះផ្ទះថ្មីរបស់អ្នកមែនទេមែនហើយអូនផ្ទះនេះបងខំធ្វើសម្រាប់ពួកយើងទាំងពីរបើអញ្ចឹងមែនខ្ញុំសប្បាយចិត្តណាស់អ្នកបើយប់នេះប្តីខ្ញុំស្លាប់ទៅខ្ញុំនឹងបាននៅជាមួយបងអស់មួយជីវិតហើយបងក៏គិតអញ្ចឹងដែរអូនល្ងាចណាស់ហើយខ្ញុំរលៀនអ្នកទៅសិនហើយញ៉ាប់ទៅម្លេះអូននៅយូរតិចទៅនៅមិនបានទេបញ្ញាប់ស្ងោមីមន់ក្រាប់ឲ្យប្តីអញ្ចឹងខ្ញុំលាសិនហើយណា